សួស្តីខ្ញុំនៅសរឹមនិងសហការីរបស់យើងខ្ញុំដតីទៀតជាក្រុមស្ម័គ្រចិត្តនៃបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុ CMN សូមជម្រាបសួរលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់នៅគ្រប់ទិសទីពីរដ្ឋធានីវ៉ាស៊ីនតោនDC សហរដ្ឋអាមេរិកយើងខ្ញុំសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃច័ន្ទ ជំរាបសួរអស់លោកអ្នកនាងម្នាក់ស្ដាប់បណ្ដាញផ្សាយព័ត៌មានកម្ពុជាCMN ជាទីមេត្រីសម្រាប់ព័ត៌មានសង្ខេបប្រចាំសប្ដាហ៍ដែលកើតចាប់ពីថ្ងៃទី10ដល់ថ្ងៃទី6កក្កដាមានមេតិការឿងដោយតទៅនេះកូនប្រុសម្នាក់លោកហ៊ុនសែនឡើងថ្លែងជំរុញអនុវត្តច្បាប់ខណៈឪពុកអវត្តមានអង្គភាពប្រឆាំងអំពើពុករលួយបង្កប់ឲ្យក្រុមប្រឹក្សាឃុំសង្កាត់ថ្មីប្រកាសទ្រព្យសម្បត្តិ ទេសរដ្ឋមន្ត្រីប្រាក់សុខុនអញ្ជើញលោកស្រីអង្សានសុជីមកបំពេញទស្សនកិច្ចនៅកម្ពុជាលោកសំរងស៊ីអាចវិលមកប្រទេសកម្ពុជាវិញតាមរយៈអន្តរាគមន៍របស់សហភាពអឺរ៉ុបលោកសំរងស៊ីអះអាងជាថ្មីម្ដងទៀតថាលោកនឹងត្រឡប់មកកម្ពុជាវិញនៅឆ្នាំ2018លោកហ៊ុនសែនបង្ហាញមុខតាមរយៈវីដេអូខ្លីដើម្បីបញ្ជាក់ថាគាត់មិនបានទៅសម្រាប់នៅប៉ែតបរទេសណាមួយទេលោកសំរងស៊ីហៅមន្ត្រីបរិបក្លួនទៅជួបនៅហុងកុង នៅព្រឹកព្រលឹមថ្ងៃច័ន្ទនេះដែរយើងខ្ញុំនឹងមានបទសម្ភាសន៍និងបទវិភាគសំខាន់សំខាន់ពីរទៀតទីមួយថ្មីស្ដីអំពីហ៊ុនសែននិងបកកណ្ដាលអំណាចធ្វើវិសោធនកម្មច្បាប់ដើម្បីបញ្ចប់ជីវិតនយោបាយរបស់លោកសំរងស៊ីនៅកម្ពុជាពិសេសឈានដល់ការរំលាយគណៈបកសង្គ្រោះជាតិតែម្ដងដល់បកប្រឆាំងដល់ធំមួយនេះអនុវត្តតាមទស្សនៈនិងយោបល់របស់លោកសំរងស៊ីតើការធ្វើវិសោធនកម្មច្បាប់នេះផ្ដល់ផលអាក្រក់អ្វីខ្លះដល់ខ្
ដោយសារតែការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនិងសមាជិកសភាជាតិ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 និងស
ដំណាងរៀងមនស្សដាពីអមន្តជាទីមេត្រីនាងខ្ញុំបញ្ញាភិសសូមជូនតំរងព័ត៌មានសង្ខេបប្រចាំសប្តាហ៍ដែលកិច្ចចាប់ពីថ្ងៃទី10ដល់ថ្ងៃទី6កក្កដានាងដោយតទៅនេះដំណាងរៀងមួយរូបនឹងជាកូនប្រុសរបស់លោកហ៊ុនសែនស្នើឲ្យសភាតាមដានអនុវត្តច្បាប់ស្តីពីគណៈបកនយោបាយដែលឪពុករបស់ខ្លួនធ្វើវិសោធនកម្មជាតិលើកទី2ដែលគេមកឃើញថាជាការកាត់ផ្តាច់រវាងលោកសំរងស៊ីនិងគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី10ខែកក
ក្រុមលើសេចក្តីស្នើច្បាប់ស្តីពីគណៈបកនយោបាយដែលលោកហ៊ុនសែនស្នើធ្វើពិសោធនកម្មជាលើកទី2តែនៅក្នុងឱកាសនេះលោកហ៊ុនម៉ាណីបានលើកឡើងថាសេចក្តីស្នើច្បាប់ជាលើកទី2នេះបានបង្ហាញពីការរីចម្រើននៃការពង្រឹងប្រជាធិបតេយ្យសេរីពហុបកដោយដែលមាននៅក្នុងរដ្ឋធម្មនុញ្ញពិសេសលោកថាច្បាប់នេះក៏បានជួយតម្រង់ទិសនយោបាយខ្មែរឲ្យប្រកួតប្រជែងគ្នាដោយកាត់ពីផលប្រយោជន៍ជាតិការពារសន្តិភាពផងដែរ អង្គភាពប្រឆាំងអំពើពុករលួយបានជួនដំណឹងទៅកាន់សមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ដែលទើបតែជាប់ឆ្នោតត្រូវប្រកាសគ្រប់សម្បត្តិចាប់ពីថ្ងៃទី15កក្កដាដល់ថ្ងៃទី16សីហាឆ្នាំ2017យោងតាមសេចក្តីជូនដំណឹងនេះអង្គភាពប្រឆាំងអំពើពុករលួយបានធ្វើការបែងចែកកម្មវិធីប្រកាសគ្រប់សម្បត្តិសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចេញជាបួនដំណាក់ដោយក្រុមប្រឹក្សានៅឃុំមួយចំនួនត្រូវប្រកាសមុននិងថ្ងៃចុងក្រោយពីថ
ក្រុមប្រឹក្សាឃុំសង្កាត់ការពីថ្ងៃទី4មិថុនាឆ្នាំ2017ស្ដាប់ CMN បង្កាពិតទេសរដ្ឋមន្ត្រីប្រាក់សុខុនអញ្ជើញលោកស្រីអង្សានស៊ូជីមកបំពេញទស្សនកិច្ចនៅកម្ពុជាក្នុងដំណើរទស្សនកិច្ចផ្លូវការរយៈពេល 2 ថ្ងៃនៅប្រទេសភូមាមីយ៉ាន់ម៉ាការពីថ្ងៃទី 10ដល់ 11កក្កដាលោកទេសរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានជួបសំណេះសំណាលនឹងពិភាក្សាការងារជាមួយនឹងលោកស្រីអង្
នៅក្នុងចំណុចនោះលោកទេសរដ្ឋមន្ត្រីបានអញ្ជើញលោកស្រីអ៊ុងសានស៊ូជីមកបំពេញទេសនកិច្ចនៅកម្ពុជាតែយ៉ាងណាក៏ដោយលោករដ្ឋមន្ត្រីប្រាសកុនមិនបានបញ្ជាក់ពេលវេលាដែលថាលោកស្រីអ៊ុងសានស៊ូជីនឹងមកកម្ពុជានៅពេលណានោះទេប៉ុន្តែបើតាមសារព័ត៌មានក្នុងស្រុកមួយគឺលោកស្រីអ៊ុងសានស៊ូជីបានទទួលការអញ្ជើញនេះហើយនឹងធ្វើទេសនកិច្ចនៅប្រទេសកម្ពុជាក្នុងពេលវេលាសមស្របមួយលោកស្រីអ៊ុងសានស៊ូជី
សមាជិកសភាសហភាពអឺរ៉ុបចំនួន7រូបដែលមានបទពិសោធន៍ច្រើនអំពីនយោបាយនៅកម្ពុជាកំពុងស្វែងរកអន្តរាគមន៍បន្ទាប់ពីមេដឹកនាំសហភាពអឺរ៉ុបជួយនាំលោកសំរង្ស៊ីអតីតប្រធានគណៈបក្សប្រជាជាតិត្រឡប់មកកម្ពុជាវិញនៅមុនការបោះឆ្នោតឆ្នាំ2018បន្ទាប់ពីសមាជិកសភាអឺរ៉ុប7រូបបានដាក់សំណួរទៅកាន់ថាបានអឺរ៉ុបកំពូលចំនួន3តាក់ទងទៅនឹងការធានាឲ្យមានការវិលត្រឡប់ចូលកម្ពុជាវិញរបស់លោកសំរង្ស៊ីអតីតប្
ពីសំណាក់រដ្ឋាភិបាលកម្ពុជាដើម្បីឲ្យលោកសំរងស៊ីអាចត្រឡប់ចូលប្រទេសកម្ពុជាវិញប្រកបដោយសុវត្ថិភាពនិងទទួលបានភាពស្របច្បាប់ចំពោះសេរីភាពនៅមុនការបោះឆ្នោតជាតិនៅឆ្នាំក្រោយនេះចំណែកសំណួរពីរទៀតមានន័យដូចនេះថាតើសហភាពអឺរ៉ុបអាចបញ្ជាបានទេថាខ្លួននឹងបញ្ជូនបេសកកម្មឃ្លាំមើលមួយសម្រាប់ការបោះឆ្នោត នៅកម្ពុជាក្នុងឆ្នាំ2018នឹងសំណួរចុងក្រោយគឺសហភាពអឺរ៉ុបតើសហភាពអឺរ៉ុបបានអំពាវនាវឲ្យមានការដោះលែងអ្នកទោសនយោបាយទាំងអស់រាប់ទាំងមន្ត្រីសង្គមស៊ីវិលនិងសកម្មជនស្និទ្ធនឹងគណៈបកប្រឆាំងហើយឬនៅសំណួរនេះលះអសន្នីត្រូវបានដាក់ជូនមេដឹកនាំស្ថាប័នកម្ពុជារបស់អឺរ៉ុបមានដូចជាប្រមុខការទូតអឺរ៉ុបអ្នកស្រីហ្វាដេរីកេមូហ្គេរនីដែលជាតំណាងជាន់ខ្ពស់នៃសហភាពអឺរ៉ុបទទួលបន្ទុកកិច្ចការបរទ
The European External Action Service. សមាជិកសភាទាំង7រូបនេះបានលើកឡើងទៀតថាសហភាពអឺរ៉ុបបានផ្តល់ជំនួយប្រមាណជាង10លានអឺរ៉ូត្រូវជា11លានដុល្លារដើម្បីរៀបចំការចុះឈ្មោះនៃពលរដ្ឋកម្ពុជាដែលមានសិទ្ធិបោះឆ្នោតអត្តបទត្រូវបានសរសេរថាប៉ុន្តែវាគឺជារឿងដ៏សំខាន់ដែលកម្ពុជាសកលក្នុងខែកក្កដាឆ្នាំ2018ត្រូវតែមានលក្ខណៈសេរីនិងយុត្តិធម៌សហភាពអឺរ៉ុបមិនគ្រាន់តែមានសិទ្ធិក្នុងការបញ្ជូនអ្នកសង្កេតការណ៍សម្រាប់ព្រឹត្តិការណ៍នេះទេត
ដែលត្រូវបានគេមើលឃើញនៅលើ ថាលោកនឹងវិលត្រឡប់មកកម្ពុជាវិញនៅឆ្នាំ2018ខាងមុខនេះការប្រកាសជាថ្មីម្ដងទៀតថាលោកនឹងវិលត្រឡប់មកកម្ពុជាវិញនៅឆ្នាំ2018នេះនៅលើបណ្ដាញសង្គមលោកសំរងស៊ីបានសរសេរដូចនេះថាខ្ញុំនឹងត្រឡប់មកកម្ពុជាវិញនៅឆ្នាំ2018ហ៊ុនសែនមិនមែនអមតៈរហូតនោះទេលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបានស្ថិតនៅក្រៅប្រទេសបន្ទាប់ពីសាលាឧទ្ធរណ៍បានចេញនិកាចាប់ខ្លួន តេតតងតំណងរឿងចាស់ឆ្នាំ2010ដែលអតីតរដ្ឋមន្ត្រីការបរទេសលោកហៅណាំហុងប៉ណ្ដងលោកពីបាត់បរិហាកេព្រោះតែលោកសំរងស៊ីហៅលោកហៅណាំហុងថាជាអតីតមេគុកបឹងត្របែកនៅរបបខ្មែរក្រហមតែអ្វីដែលលោកសំរងស៊ីបានអះអាងដូចនេះធ្វើឡើងបន្ទាប់ពីសមាជិកសភាសហភាពអឺរ៉ុបកំពុងតែស្វែងរកអន្តរាគមន៍ពីស្ថាប័នសភាអឺរ៉ុបធំៗធានាឲ្យរូបលោកដល់ចូលកម្ពុជាវិញមុនការបោះឆ្នោតឆ្នាំ2018 វិទ្យុ CMN ជាសម្លេងជនរងគ្រោះព័ត៌មានដែលនិយាយអំពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអវត្តមានរយៈពេលជិត20ថ្ងៃមកនេះកាលពីថ្ងៃម្សិលមិញគឺលោកហ៊ុនសែនបានបង្ហាញមុខតាមវីដេអូឃ្លីបរយៈពេលតែ2នាទីប៉ុណ្ណោះដើម្បីប្រតិកម្មទៅនឹងអ្នកលេងបណ្ដាញសង្គមមួយចំនួនដែលនិយាយថាលោកមានជំងឺ ឈឺធ្ងន់ដោយទៅព្យាបាលនៅសង្ហាបរិយបារាំងនិងក្រុងហុងកុងប៉ុន្តែនៅក្នុងវីដេអូឃ្លីបរយៈពេល2នាទីបន្តិចលោកបាននិយាយថាលោកមិនអវត្តមានក្នុងប្រទេសទេហើយលោកក៏មិនបានស្ថិតនៅក្រៅឋានៈជានាយករដ្ឋមន្ត្រីដែរលោកថាបើលោកបាត់បង់ឋានៈជានាយករដ្ឋមន្ត្រីក្នុងបញ្ហាអ្វីមួយគឺប្រទេសជាតិនឹងកើតមានភាពអាសន្នលោកហ៊ុនសែនបាននិយាយនៅក្នុងរថយន្តពណ៌ស
គឺជាការបង្ហាញវត្តមាននៅរយៈពេលជិត20ថ្ងៃដែលលោកមិនដឹងជានៅទីណាដែលអ្នកខ្លះថាលោកមានជំងឺឈឺឆ្អឹងខ្នងហើយអ្នកខ្លះទៀតថាលោកត្រូវបានព្យាបាលនៅឯបីប្រទេសឯណោះគឺសង្ហបរិយបារាំងនិងហុងកុង អវត្តមានរបស់លោកនាំឲ្យគណៈរដ្ឋមន្ត្រីដែលត្រូវប្រជុំរដ្ឋថ្ងៃសប្តាហ៍មុនបានថាខានរយៈពេល3សប្តាហ៍ហើយក៏មានការចាត់សួរអំពីការផ្ទេសិតទៅឧបនាយករដ្ឋមន្ត្រីណាមួយផង លោកហ៊ុនសែនថាវត្តមានរបស់លោកគឺនាំមកនៅសន្តិភាពCMN ទំលាយអាចកំបាំងព័ត៌មានដែលចូលមកបញ្ចប់នៅក្នុងសប្តាហ៍នេះគឺលោកសំរង្ស៊ីដែលជាអតីតប្រធានគណៈបក្សប្រជាជាតិដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបរិខ្លាននៃកម្ពុជាគម្រាមចាប់ដាក់គុកឲ្យតែវល់ចូលកម្ពុជាវិញនោះបានហៅអតីតសហការីរបស់ខ្លួននៅគណៈបក្សប្រជាជាតិមកជួបជុំគ្នានៅក្រុងហុងកុងដែលគេមើលឃើញ គឺជាការជួបគ្នាចំក្រោយរបស់លោកសំរង្ស៊ីដែលអស់លទ្ធភាពជួបកូនចៅរបស់ខ្លួនទៀតហើយដោយសារតែសមាជិកសភានៃគណៈបកប្រជាជនកម្ពុជាបង្កើតមេត្រាមួយចំនួនផ្ដាច់មនោសញ្ចេតនាឲ្យអតីតមេបកប្រឆាំងរូបនេះមានទំនាក់ទំនងជាមួយនឹងកូនចៅរបស់ខ្លួនបានទៀតឡើយនៅក្នុងពិធីជប់លៀងមួយនៅក្នុងក្រុងហុងកុងកាលពីថ្ងៃសៅរ៍ គេឃើញមានថ្នាក់ដឹកនាំបកសង្គ្រោះជាតិអ្នកតំណាងរាស្ត្រសមាជិកប្រសិទ្ធភាពជាច្រើនចិត្ត50នាក់ទៅជួបលោកប៉ុន្តែរូបភាពដែលបាញ់ចេញពីក្រុងហុងកុងនោះដូចជាមិនឃើញមានវត្តមានលោកកឹមសុខាប្រធានថ្មីនៃគណៈបកសង្គ្រោះជាតិនោះទេការជួបជុំគ្នាលោកសំរង្ស៊ីធ្វើឲ្យមានការចោទសួរអំពីអនាគតនៃបកប្រឆាំងនេះថាតើពិតជាអស់លទ្ធភាពធ្វើនយោបាយឡើងវិញឬយ៉ាងណាខណៈដែលដំណើរការចរចានយោបាយបិទទាំងស្រុងហើយនោះ លោកអ្នកនាងមិនស្ដាប់បណ្ដាញផ្សាយព័ត៌មានកម្ពុជាCMN ជាទីមេត្រីសម្រាប់ព័ត៌មានសង្ខេបប្រចាំសប្ដាហ៍ជម្រាបជូនដោយនាងខ្ញុំបញ្ញាភានីពេលនេះចប់ត្រឹមតែប៉ុណ្ណេះនាងខ្ញុំសូមអរគុណសូមជម្រាបលាវត្ថុCMN បំរើប្រជាជាតិខ្មែរ លោកអ្នកនាងមិនស្ដាប់ជាទីមេត្រីយើងខ្ញុំនៅមានបទយកាទីទៀតដែលនឹងស្រាវជ្រាវនាពេលបន្តិចទៀតនេះ សូមអញ្ជើញតាមដានស្ដាប់ដោយមេត្រីបទសម្ភាសន៍បន្ទាប់ពីហ៊ុនសែនគណៈបកប្រជាជនកម្ពុជាបាត់បង់អាសនៈសភាច្រើនពីការបោះឆ្នោតជាតិឆ្នាំ2013មកពិសេសនាពេលចុងក្រោយនេះគឺបន្ទាប់ពីបកកាន់អំណាចជិត40ឆ្នាំនោះបាត់បង់អាសនៈមេឃុំចៅសង្កាត់ចំនួនប្រមាណកន្លះពាន់អាសនៈទៅកាន់គណៈបកសង្គ្រោះជាតិ ការពិការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ថ្ងៃទី4ខែមិថុនាឆ្នាំ2017សាធារណជនទាំងជាតិនិងអន្តរជាតិសង្កេតឃើញថាបកកាន់អំណាចពិសេសហ៊ុនសែនប្រកោហ៊ុននេះតែម្ដងបានបញ្ជាឲ្យមានការធ្វើវិសោធនកម្មច្បាប់បន្ថែមមាត្រា ថ្មីៗនៅក្នុងនៃចាត់ទុះដាក់កំហុសជាតិសង្កត់គណៈបកសង្គ្រោះជាតិដើម្បីឈានដល់ការរំលាយបកប្រឆាំងដល់ធំជាងគេមួយនេះចោលនៅមុនថ្ងៃបោះឆ្នោតជាតិឆ្នាំ2013ពិសេសដើម្បីបញ្ចប់ជីវិតនយោបាយរបស់លោកសំរង្ស៊ីជាក់ស្ដែងការប្រតិបត្តិដំខែកក្កដាឆ្នាំ2013ថ្មីៗកន្លងមកនេះសមាជិកសភាហុកសិបប្រាំមួយរូបនៃក្រុមបពុហ៊ុនសែនបកកាន់អំណាចនឹងបាននាំគ្នាអនុម័តលើវិសោធនកម្មច្បាប់ជាតិសង្កត់គណៈបកសង្គ្រោះជ
ហើយពិស្ដាគឺយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បទសម្ភាសន៍រវាងអ្នកយកព័ត៌មាននៃវិទ្យុ CMN កញ្ញាបញ្ញាភានិងលោកសាស្ត្រាចារ្យអែមស្វណ្ណរាផ្នែកវិទ្យាសាស្ត្រនយោបាយដែលមានខ្លឹមសារពិស្ដាដូចតទៅនេះ សមាជិកសភាគណៈបព្វជិជនកម្ពុជាណាសម្រាប់ធ្វើវិសោធនកម្មលើកទៀតតទៅទៅនឹងច្បាប់ស្ដីពីគណៈបកនយោបាយហើយការធ្វើវិសោធនកម្មមេត្រាថ្មីនោះនឹងអនុម័ត ដោយសភាដោយសមាជិកសភានៅថ្ងៃច័ន្ទនេះមេត្រាថ្មីហ្នឹងគឺថាធ្វើគេគ្រប់គ្នាគឺថាធ្វើឡើងហ្នឹងសំដៅកាត់ផ្ដាច់ទំនាក់ទំនងរវាងលោកសំនឹងស៊ីហើយនឹងគណៈបកសង្គ្រោះជាតិជាអតីតរបស់លោកហ្នឹងបំរាមរបស់មេត្រាថ្មីហ្នឹងគឺហាមមានទំនាក់ទំនងជាមួយលោកសំនឹងស៊ីហើយបើមិនជាលោកសំនឹងស៊ីគាត់ផ្ដល់ជាគំនិតជាយោបល់ឬជាជួយឃោសនាអំពីវនីយអីគណៈបក យកមកអនុវត្តហ្នឹងគឺគណៈបកប្រឆាំងប្រឈមមុខនឹងការរំលាយអញ្ចឹងមេត្រាថ្មីហ្នឹងច្បាប់ហ្នឹងសំខាន់ថាតើវាមានចរិតលក្ខណៈអ្វីនៃទម្រង់ដឹកនាំរដ្ឋនៅកម្ពុជាអាចថាវាបែបផ្ដាច់ការនិយមហើយឬក៏អត្តាធិបតេយ្យឬក៏ចេះឬក៏ជាការពង្រឹងនីតិរដ្ឋមួយផ្សេងទៀតដល់ផ្លៃពីគេទីឯងចា៎
មួយវិញទៀតបើសិនជាឧទាហរណ៍ថាចេះថាលោកសំស៊ីគាត់បានប្រើពាក្យពាក់ព័ន្ធអីនឹងគណៈបកគ្រូជាទេក៏តែគាត់អំពាវនាវមកថាការគឺបោះឆ្នោតឆ្នាំ2018ហ្នឹងគាត់អំពាវនាវឲ្យពលរដ្ឋទៅបោះឆ្នោតដើម្បីផ្លាស់ប្ដូរមេដឹកនាំចាស់ហើយដាក់មេដឹកនាំថ្មី ត្រង់នឹងតកតដល់គណៈបកសង្គ្រោះជាតិដែរអត់ចា៎អខ្ញុំគិតថាក្រុមសារនឹងទោះបីយើងវិស័យសហគមន៍ឆ្លាតហើយក៏ដោយក៏វាមិនអាចគ្រប់សម្បត្តិទៅលើអ្វីដែលលោកសំស៊ីនឹងគាត់ជាវនីឲ្យអ្នកគ្រប់គ្រងនឹងជួយគ្រប់គ្រងគណៈបកសង្គ្រោះជាតិទេព្រោះថាការគ្រប់គ្រងនេះតែលើកឡើងនេះយើងមិនមែនចេញពីគណៈបកសង្គ្រោះជាតិទេតាមទស្សនៈច្បាប់វិញទេគាត់លើកឡើងជារឿងរបស់គាត់មិនអាចដាក់ទោសពីលើទៅលើគណៈបកសង្គ
ចាចាសុខាការធ្វើច្បាប់ការធ្វើអីហ្នឹងដើម្បីខាងគុំនងដោយថាចង់រំលីគណៈបកមួយរកគ្រប់វិធីអញ្ចឹងចឹងឃើញថាខ្មែរដូចជាមិនត្រូវរើសនេះដោយអត់មានការឯកភាពគ្នានេះចាខ្មែរឯកជនធ្វើបានមិនឯកជនគោលការណ៍ច្បាប់ ឯកជនធ្វើបានមិនឯកជនគោលការណ៍ច្បាប់អន្តរជាតិកម្មស្របទេព្រោះតែរៀបចំយន្តការបានច្រើនពាក់ព័ន្ធទៅនឹងការបណ្តុះស្មារតីចេះប្រូព្រមមានចេះស្របកម្លាំងគ្នាចេះអនុគ្រោះឲ្យគ្នាអានេះគឺអាត្មាយើងអាចឈានទៅរកការរួមគ្នាដែលត្រង់មួយបានតែមួយក៏យ៉ាងមួយទៀតគឺប្រព័ន្ធផ្សព្វផ្សាយនៅក្នុងកម្មវិធីគឺហៅថាលក្ខណៈរួមមិនត្រូវមានការរួមរីកបែងចែកចរន្តនយោបាយចរន្តអ្នកផងទៅនឹងឲ្យចេញ ពីគ្នាឲ្យប្រជុំដាក់គ្នាហ្នឹងគឺឲ្យជុំគុំកាន់ជួយប្រជាដែរអញ្ចឹងគោលការណ៍ច្បាប់ហ្នឹងទៅវាមានជួយជំនួយកដាមអ្នកដឹកនាំអតីតអ្នកដឹកនាំឬអ្នកដឹកនាំប្រយុទ្ធចង់ច្បាប់សម្រាប់ជំនាញនៅពេលដែលខ្លួនអស់អំណាចហើយហ្នឹងសម្រាប់មានការសង្កត់ទៅឲ្យគេទៅគុំខ្លួនហ្នឹងក៏ជាជាការមួយដែលជំនាញដែរហើយថាឆេវជាតិនៃការពេលជុំគុំអីដែរបាទ អញ្ចឹងទង្វើបែបនេះតើអាចទេថានឹងបញ្ចប់ការសងសឹកគ្នាអញ្ចឹងវាថ្ងៃណាមួយថាគណៈបព្វសង្ឃជាតិដែលឆ្នះឆ្នោតមានឱកាសឡើងកាន់អំណាចអីទៅតើលោកយើងវិញលំដាយតែក្នុងទិសសម្រេចនេះចា៎ ខ្ញុំគិតថាចរន្តតែប្រដានវាអត់មានអីនឹងមានជាតិសិទ្ធិដែរនៅដោយសារតែគណៈបកកណ្ដាលណាយក៏បានរៀបចំយន្តការជំនឿសម្រាប់អ្នកដឹកនាំអាចមានទៅជាដែរហើយទោះបីជាមានការប្រឹងប្រែងបកគណៈបកប្រឆាំងតាមដំណបកប្រឆាំងឆ្នះឆ្នោតនៅមានការគុំគុំនេះយើងអត់មានការជំនឿច្បាស់ទេនៅក្នុងសង្គមការអនុវត្តគឺការជំនឿហើយការជំនឿទៀតសោតលំបាកនិងរឿងមុំដែរដោយសារតែ ជាវិការនិមន្តបបិសាយរកការស្វែងយល់ត្រូវការបច្ចុប្បន្នវាត្រូវការសម្ដែងទីជាដីអាចស្វែងចឹងវាវិបាកដែរប្រសិនព្រោះការមកដែលសម្ដែងទីដីនិយាយមានការជំនឿនេះគឺវាមានអាជីពរងមុំជាងបាទដូចលោកគ្រូបាននិយាយការពីមុនមកថាដូចក្នុងពេលហ្នឹងគឺពិបាកយល់ពីខាងការនៃស្រុកខ្មែរចឹងណាអញ្ចឹងឃើញថាការឯកភាពគ្នាដូចរកមិនឃើញចឹងអាចនិយាយថាបានថារយៈជនរបស់បេះដូងខាងបេះដូងជាពលរដ្ឋគឺអត់មានទេអញ្ចឹងពីឆ្នាំទៅទីជិតខាងគេប្រក
ហើយលោកជានិវិធជាសាស្ត្រាចារ្យវិជាសាស្ត្រនយោបាយសូមផ្ដល់ជាគំនិតអ្វីបន្ថែមទៀតមកលោកពូចាសំខាន់ពលរដ្ឋកម្ពុជាទាំងអ្នកនយោបាយត្រូវទៅហៅថាត្រូវការជាសម្ដោះគ្នាហើយត្រូវការប្រកាន់យុទ្ធសាស្ត្រដោះស្រាយតាមផ្លូវច្បាប់ខ្ញុំគិតថាយន្តការនៃការគុំគួនគឺការប្រឆាំងយុអាចកាត់បន្ថយហើយប្រព័ន្ធសុខាភិបាលទាមទារជាអ្នកត្រូវសម្ដោះសម្រួលគុំ สายโปรเมียนแต่มาทำครั้งโดยทางอย่างนักฝันนิสการสายมีเงินเต้ขณะฝันนุ่งอัดมาช่วยบ้านสอบสายมีเงินเต้ขณะฝันนุ่งอัดมาช่วยบ้านสอบสายแต่ยังถูกไอ้เนี่ยสำหรับเนี่ยได้ควบคุมนึงยังดีกว่าจุดยืนในการมุ่งเห็นสิ่งที่ถูกไอ้สังคมขวายเงินจะรันไปจิตใจนะจิตจะรันที่ช่วยให้ช่วยยิ่งพอสิ่งนี้คือแบบโปรเมียนนะขณะใบอายุรุ่งเรืองที่ต่อเอเวอร์เรสต์ดิสมาร์ทในการอบรมการสอบสายเงินเดือนการสมบัติเงินการสายเงินเมียการเงินการสายการ อบรมนี้ได้ดอลมาช่วยใบไอซีเลียไอโฟร์เงียนเงียนการสนับสนุนเพื่อจะหอบยาเช็ดที่รู้มันนั้นมาอย่างอาชีพจะรบจะกัดปะทอยกับประชาบันในแง่อนาคตค่ะค่ะที่จังไกรอนุบาลขโมยยุแกงตรงจมูกนั่งลูกสาวมังซีธรรมดาแต่ยังน่ากระด้อยลูกกระถางเช็ดทางลูกสาวมังซีไอหนุ่มเวอร์โจสกบันในเรื่องเต้บัตรสันจีเมียนที่องค์การทำยุคเชียดดูกว่าสะกุมอันตรายเชียดในสำหรับตำรวจลูกหมกเวงจ้ะ การนำเงินอันตรายกลุ่มที่อันตรายเชียร์สมบูรณ์สมบูรณ์อันเดียวกันที่เวงลูกตาลไปขณะสักการณ์นั้นอายุครบหรือเกยยุครมลูกเจ้าหรือเกยรุ่มสายตุสนาโดยประมาณสามหรือเลนตุลูกสามสี่อันนั้นคือที่นี่ในสวัสดิ์เทียบหรือก็หาจากเทียบเวงโจทย์สมบูรณ์สามสี่ประกอบโดยก็หาจากเทียบมันเป็นคลาดเนี่ยนั้นจึงจะเกิดเวงโจทย์เป็นสัตว์ตอนเรียนเรียนการนำมือหรือเกยเรียนการจำเนียนนำมือเต้ทุกใบเกียร์ขณะ ปัจจัยจนบุกเจ้าล่ะการห้ามในการห้าวนั้นโจมกับลูกสามสี่มันเรียนภาษาแม่การเรียนเองขอบคุณท่านลูกครูอันสวรรค์ระดับบางประเทศที่เราชื่อเสียงอันแก่ขอบคุณนะลูกเนี่ยเลี้ยงมันเนี่ยบาดเจ็บเป็นเมตรัยดำไปกับบ่อปริยัติการปิการสับปอดเมนอปินี้ก็ชื่อเสียงอันสมจุนจำเรียงขมามือบ่อนได้เมียนจำนองจึงถ่าสังคมอนาคตทำไมในกัมพูชาในปนล้างได้ลูกนัทบัณฑิตฤทธิ์เปอร์ในชั้นนำมันตอนประมุ่นร้อยกายสบใบ จำเรียงเมื่อบ่อนนี้ยังเข้มกับทรงพญาจูนจุ่มตัวถนัดดักน้อมนั่งสมาชิกสมาชิกาเตียงอ้อในองค์การสังเกตประโยชน์เยื้องหรือองค์การอุ้มนี้อินเตอร์เนชั่นแนลนั่งกับจูนดาวลงในเมืองมันเนี่ยสำหรับในกรุ๊ปติดตีบานเชียร์กุมจานได้เมตรัยคุณกบฏเจี๊ยบคือเจี๊ยบขมายประเสริฐอย่างไรนะได้เมียนอำนาจบัดได้เอาหนี้กุมจุนบอลเต้โจ้บอกรุ่นเลยเปียเต็งกัมพูชี การจำนวนโดยเฉลี่ยเลือกจำนวนขมายในจัสรบเนียสัตว์บดดอกไลขามุกนี่ถ่าแต่ขมายในเจริญยมหนังองค์การสังคมสิวเชื่อหนังอันตรายเจดไอกริจิจารนุตีสมใบตะโลบรัฐอัดดัมประเทศองค์การคลอมเมอร์สถิตมนุษย์ประจำดับบอลอาซียูแมนไรท์วอช ก็เมื่อเคยโดยเคลียร์ถ่าการชนะการบัชนาอรบหุ่นไซน์หนึ่งกระแนกปะประจิตจนตามปุจิเอบนอันนั้นหมกนี่เกิดอารมณ์ตั้งปิชนาไม่ป้อนประมุ่นร้อยกายสัพพรมัยมกคือจิกาชนะดอยกาบันลำดอยกาติงนั่งประกอบดอยกากำเริมกำหายปลาหงษาเจริญคณะประปวนได้ปัญหาในตุยปีมูลฐานเครื่องในลัทธิประจิตทับไตเปิดประกอบได้เตรียมเตี่ยวเมียนกาบัชนาเสรีไปหุบปะดอตรมตรึงหนึ่งยุติทว่าเจริญ ประเทศองค์การเดเซร์ประจำประเทศกันดาวิพีลมัดจุนชีริบโดยต่อตนเองเจ้าประธานเขียมกันนาสมการแทนคุมพิธีรามิธีรากรุ๊ปอ๋องให้สมชีริบสู่ปุกนายบางโอนถึงอ๋อชุติกรุ๊ปบ้านเทลิคลมบาดสะพวนเมียนกฤษยุทธ์ยึดทำไมบดองตีนเวลมกจูบบางโอนเปรย์มาเลสดา การเยียวยาในตีส่วนเยื่อปีเจ็ดสิบนโยบายประกันยมปียุบชนขมายจำนวนทำไมสำหรับสำเร็จจำนวนทำไมเลยทำไมนี่เวียตีมรดกปรามนี่คือโครงการนักบ้านหนึ่งเลยของปีการวัชนาบได้สิไรหนึ่งจุดทัวคือเกียร์กาตาลิกอแต่มวยกวดแล้วเป็นเกียร์ปรับของปีการปฏิบัติปฏิบัติ คือการดำเนินต่อไปเชื่อประวัติโดยการสำเร็จโครงการอภิวัตปฏิเชื่อคือไอเมียนการจูรูมปีไปเชื่อประวัติไอเมียนกตาเจจรานดาวบันเดตตัญญวันเนสซาจิลเนปราทางไปเชื่อสหนโยบายมันกำหนดทารวัตให้ลงสังคมสิวันคือที่อำนาจปีและตระดานเต็มเคลีย ว่าถ้ากาพิวัตรดำไลในปีเจ็ดตายโดยการไอประกอบอำนาจต่อไปเจ็ดปวดคือเมื่อในท่าไปเจ็ดปวดอาจโจรวมโครงการสำหรับจัดโครงการดักนอมปฏิเจ็ดโครงการสำหรับจัดในจงวิสนาระบอกลวนให้สังคมสิเวิลคือดาตูนตีสำคัญนะ
ក្នុងការរួមរวมកម្លាំងប្រជាពលរដ្ឋនៅក្នុងកិច្ចខំប្រឹងប្រែងដើម្បីឲ្យមានការពិវត្តមួយដែលមាននិរន្តរភាពពិតប្រាកដតាមលទ្ធិប្រជាធិបតេយ្យប៉ុន្តែអ្វីដែលសំខាន់ដែលបណ្ឌិតបញ្ញវន្តអ្នកស្រាវជ្រាវបានកំណត់នោះគឺការកំណត់ថាអំណាចឬក៏រដ្ឋាភិបាលមួយមានលទ្ធិប្រជាធិបតេយ្យឬក៏គ្មានលទ្ធិប្រជាធិបតេយ្យនោះគឺអាស្រ័យទៅលើការរៀបចំការបោះឆ្នោតការរៀបចំការបោះឆ្នោតមួយដែលមានភាពសេរីនិងយុត្តិធម
ហើយយ៉ាងណាហើយការបោះឆ្នោតដែលមានតំណែងជាប្រវត្តិប្រកបដើម្បីធានានៅសេរីនិងយុត្តិធម៌សម្រាប់ការបោះឆ្នោតម្ដងម្ដងសូមបញ្ជាក់ថាការបោះឆ្នោតដើម្បីដឹកនាំក្បួនម៉ាស៊ីនរដ្ឋឬក៏ការបោះឆ្នោតដើម្បីឲ្យមានរដ្ឋាភិបាលតំណាងឲ្យប្រជាពលរដ្ឋនោះសព្វថ្ងៃមិនមានតែនៅក្នុងប្រទេសប្រជាធិបតេយ្យទេទោះបីតែប្រទេសដែលគ្មានលទ្ធិប្រជាធិបតេយ្យគេហៅថាប្រទេសកុម្មុយនីស្តក៏គេមានការបោះឆ្នោតដែរ តែការបោះឆ្នោតរបស់គេគឺការជ្រើសរើសបុគ្គលនៅក្នុងបកតែមួយដែលយើងហៅថាការបោះឆ្នោតឯកបកយើងដឹងស្រាប់ហើយដូចជាប្រទេសវៀតណាមប្រទេសលាវប្រទេសចិនលោកនិងលោកជាដើមប្រទេសគេទាំងអស់នេះគេបានឈានដល់ដំណាក់កាលមួយគឺការកំណត់អនុម័តនយោបាយរដ្ឋមន្ត្រីក៏ដូចជាតំណាងរាស្ត្រក៏ដូចជាថ្នាក់ដឹកនាំកំពូលហើយការបោះឆ្នោតគឺបោះឆ្នោតតើជាមកពីសមាជិកគណៈបកកុម្មុយនីស្តតែប៉ុណ្ណោះគឺបោះឆ្នោតគណៈបកតែមួយ ការបោះឆ្នោតដែលមិនមានសេរីហូបៈបណ្ដេថាមិនមានបកច្រាមចូលរួមនេះមិនធានាថាជាលទ្ធិប្រជាធិបតេយ្យទេព្រោះថាសមាជិកបកទី1ក៏ត្រូវបោះឆ្នោតជ្រើសរើសមេដឹកនាំទី1នេះគឺជាការពិវត្តនៃភាពជាអ្នកដឹកនាំមួយដើម្បីធានានៅនិរន្តរភាពម្យ៉ាងរបស់ប្រទេសគេដែរទោះបីតែមិនមានការផ្ដល់ឲ្យសិទ្ធិសេរីភាពតែប្រជាពលរដ្ឋក្នុងការបង្កើតសមាគមបង្កើតសហគមន៍ក្នុងការបង្កើតគណបកនយោបាយ ចូលរួមក្នុងការប្រគល់វិជ្ជាយកកម្លាំងឆ្លាតពីវិជ្ជាពលរដ្ឋក៏ដូចជាផ្ដល់សិទ្ធិសេរីភាពវិជ្ជាពលរដ្ឋបានមួយរយភាគរយក៏គេរៀបចំឲ្យមានការបោះឆ្នោតមួយដែរតែជាការបោះឆ្នោតបែបឯកបកតែសម្រាប់លទ្ធិវិជ្ជាធិបតេយ្យសេរីភូពៈយកនីតិរដ្ឋជាធំគឺផ្ដល់សិទ្ធិសេរីភាពច្រើនណាស់ដល់វិជ្ជាពលរដ្ឋហើយវិជ្ជាពលរដ្ឋមានសិទ្ធិសេរីភាពក្នុងការបង្កើតសមាគមបង្កើតជាសហគមន៍ ហើយចេះមានគំនិតច្បាស់ក្នុងការផ្ដោតច្បាស់ទៅលើអ្នកណាមជាអនុសាសន៍ក្តីជាការតូនត្អែលើកទឹកលំបាកឬក៏ភាពអយុត្តិធម៌ក្នុងសង្គមក្តីហើយជាភាសានឹងគឺការចូលរួមបង្កើតគណៈបកនយោបាយប្រគល់វិជ័យយកកម្លាំងឆ្នោតដូច្នេះការបោះឆ្នោតដែលមានគណៈបកនយោបាយច្រើនគួរវិជ័យរកកម្លាំងឆ្នោតនេះជាវិធីថ្មីមួយដែលយើងហៅថាលទ្ធិប្រជាធិបតេយ្យ ប៉ុន្តែអ្វីដែលសំខាន់នោះយើងឃើញថាដើម្បីអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យមួយឲ្យមានលក្ខណៈពេញលេញនោះគឺការរៀបចំការបោះឆ្នោតត្រូវតែមានភាពឯករាជ្យភាពសុក្រិតនិងយុត្តិធម៌ប្រកបដោយសេរីមិនមានការរឹតត្បិតមិនមានការគម្រាមកំហែងហើយក្នុងន័យនេះយើងដឹងថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតគឺមានតួនាទីសំខាន់ណាស់ក្នុងការធ្វើឲ្យប្រកាសថាតើការរៀបចំការបោះឆ្នោតនោះមានសេរីហើយនិងយុត្តិធម៌តើកម្រិតណា កន្លងមកប្រទេសកម្ពុជាយើងអង្គការសហប្រជាជាតិបានរៀបចំឲ្យមានការបោះឆ្នោតមួយដោយសេរីនិងយុត្តិធម៌នៅឆ្នាំ1996ដែលពេលនោះយើងឃើញថាគណៈកម្មការជាតិដែលប្រកាសបោះឆ្នោតបានបង្កើតឡើងហើយក៏មានច្បាប់និយមនៃការបោះឆ្នោតដែលអត្ថន័យនៃច្បាប់នៃការបោះឆ្នោតនោះគឺមានតម្លៃជាសកលហេតុអ្វីបានជាខ្ញុំនិយាយថាមានតម្លៃជាសកលព្រោះពេលនោះ យើងឃើញថាមានគណៈបកនយោបាយជាច្រើនបានចូលរួមប្រគល់ប្រជែងរកសម្លេងឆ្នោតហើយមានការត្រួតពិនិត្យថវិការបស់គណៈបកនីមួយៗក្នុងការយកមកប្រើប្រាស់ដើម្បីជីកូរកសម្លេងគ្រប់គ្រងដែលយើងហៅថាថវិកាចំណាយក្នុងការឃោសនាម្ដងម្ដងហើយពេលនោះទៀត យើងឃើញថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតគឺមានឯករាជ្យភាពមានសុពលភាពល្អមានសមាជិកសមាជិកាដែលពោពេញទៅដោយសមត្ថភាពនិងលទ្ធភាពគ្រប់គ្រាន់ក្នុងការធ្វើប្រកាសថាការរៀបចំការបោះឆ្នោតនោះគឺសេរីត្រឹមត្រូវនិងយុត្តិធម៌ឥតលំអៀង ហើយមួយពេញទៀតដើម្បីទាញនៅសេចក្តីទុកចិត្តពីប្រជាជនអ្នកបោះឆ្នោតក៏ដូចជាពីគណៈបកនយោបាយផ្សេងៗ ហើយអ្វីដែលសំខាន់នៅនេះទៅទៀតនោះគឺច្បាប់បោះឆ្នោតនៅក្នុងសម័យអ៊ុនតាក់ឆ្នាំ1993នោះកំណត់ឲ្យប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតទូទាំងពិភពលោកមិនថាឡើយប្រជាពលរដ្ឋខ្មែរនៅនៅក្នុងប្រទេសមិនថាឡើយប្រជាពលរដ្ឋខ្មែរនៅនៅឯនេះសមុទ្រគឺពួកគាត់ទាំងអស់នោះមានសិទ្ធិចូលរួមក្នុងការចោះឈ្មោះបោះឆ្នោតក៏ដូចជាចូលរួមបោះឆ្នោតដោយប្រើសញ្ញាឆ្នោតមួយសញ្ញាឆ្នោតរបស់ខ្លួនយ
ត្រូវរីដែលជាអក្សរគឺការបោះឆ្នោតលើកទី 2 2008យើងឃើញថាមានការបង្កើតគណៈកម្មការជាតិរៀបចំការបោះឆ្នោតថ្មី ដែលបង្កើតច្បាប់ថ្មីដែលខុសពីច្បាប់សម័យអន្តរដែលមានការរើសអើងប្រជាពលរដ្ឋខ្លួនឯងគឺមិនបានផ្ដល់សិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋខ្មែរដែលរស់នៅនៅសមុទ្រនោះបានចូលរួមចោះឆ្នោតឲ្យនឹងចូលរួមឆ្នោតដោយងាយស្រួលទេគឺនិយាយចំតែគឺមានតែបោះឆ្នោតចរិតប្រជាពលរដ្ឋនៅក្នុងស្រុកតែប៉ុណ្ណោះហើយការរៀបចំ ការត្រួតពិនិត្យថាវិការការឃោសនាក្តីការរៀបចំបញ្ជីឈ្មោះក្តីការប្រកាសលទ្ធផលក្តីហើយនៅអង្គរបស់គយជបក្តីគឺមិនមើលឃើញថាមានភាពឯករាជ្យរបស់ប្រព័ន្ធតាមការសង្កេតការណ៍និងរបាយការណ៍ផ្សេងៗកន្លងមកចំណុចនេះគឺយើងឃើញថាលទ្ធិវិជាតបតៃសេរីភូពៈមែន តែបាននីតិវិធីនៃការរៀបចំការបោះឆ្នោតមិនបានទទួលការជឿជាក់ហើយនឹងការទំនុកចិត្ត ពីអ្នកបោះឆ្នោតក៏ដូចជាពីអ្នកសង្កេតការក៏ដូចជាពីសង្គមស៊ីវិលហើយនិងគណៈបរិយោបាយទេគឺគណៈកម្មការជាតិទីក្រុងការបោះឆ្នោតនោះគឺត្រូវតែរៀបចំខ្លួនប្រាណឲ្យបានមឹងម៉ាត់ឲ្យបានត្រឹមត្រូវហើយនៅក្នុងយុទ្ធាធិការណាមួយដែលមានមិនស្ថិតនៅក្រោមអំណាចរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតរដ្ឋសភាតំណាងរាស្ត្រទាំង 23ប្រជាស្នើឲ្យមានការកែប្រែច្បាប់បោះឆ្នោតណាមួយដែលយើងមើលទៅឃើញថាវាអាចធានានៅជំនឿទុកចិត្តពីប្រជាពលរដ្ឋអ្នកបោះឆ្នោតពីគណៈបរិយោបាយក៏ដូចជាពីអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិនិងពីសង្គមស៊ីវិលហើយជាពិសេសទៀតគឺធានាទៅតាមច្បាប់ប្រជាធិបតេយ្យក៏ដូចជាការផ្តល់សិទ្ធិដល់ប្រជាពលរដ្ឋជាសកល មិនមែនឲ្យប្រជាពលរដ្ឋតែនៅក្នុងប្រទេសបានបោះឆ្នោតសត្វតែប្រជាពលរដ្ឋដែលនៅក្រៅប្រទេសដែលបានចេញទៅបន្តការសិក្សាក្តីចេញទៅធ្វើការក្តីពលករចំណាក់ស្រុកខ្មែរក្តីហើយនឹងប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសទី 3 ជាអចិន្ត្រៃយ៍ក្តីដែលអង្គការដែលសេរីរកបានស្រាវជ្រាវរកឃើញគឺមានមិនតិចជាង 3 លាននាក់ទេពលរដ្ឋខ្មែរដែលរស់នៅក្រៅប្រទេសមិនតិចជាង 3 លាននាក់ទេដែលពួកគេទាំងអស់នោះបាត់បង់សិទ្ធិ ក្នុងការចូលរួមនយោបាយគឺការចូលរួមចោះឈ្មោះបោះឆ្នោតហើយនឹងការចូលរួមបោះឆ្នោតនៅក្នុងប្រតិកម្មវិជ្ជានៅពេលដែលមានការបោះឆ្នោតជ្រើសរើសតំណែងរាស្ត្រម្ដងការបាត់បង់នៅសម្លេងដ៏ច្រើននៃមានេះគឺជាការបាត់បង់នៅធនធានមនុស្សយ៉ាងសំខាន់សម្រាប់ការវិវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយក៏ជាការបញ្ជាក់ថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមិនបាន មានការវិវត្តទៅរកផ្លូវវិជ្ជមានល្អប្រសើរប្រមាណទេព្រោះអីព្រោះថាការរៀបចំការបោះឆ្នោតមិនបានមានសក្តិយុត្តិធម៌ឲ្យបានពេញលេញសូមបញ្ជាក់ថាពលរដ្ឋខ្មែរយើងទោះបីនៅទីណាក៏ដោយក៏នៅអត្រាសាតស្មានជាខ្មែរដែរហើយមួយទៀតយើងគុំគិតថាមានពលរដ្ឋខ្មែរនៅក្នុងស្រុកដែលជាអ្នក ធ្វើឲ្យមានការរួមរស់នៃសេដ្ឋកិច្ចជាតិជាអ្នកការពារជាតិជាអ្នកជួយផ្សព្វផ្សាយនៅតាមឡាយនៃសង្គមលក្ខណៈជាដើមតាមពិតពួកគាត់នៅក្នុងស្រុកនោះគឺល្អប្រសើរណាស់បានជួយជាតិនឹងច្រើនប៉ុន្តែប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសក៏ពួកគេជួយជាតិច្រើនដូចគ្នាដែរជាពិសេសនៅក្នុងយុគសម័យលោកាភិវឌ្ឍន៍បច្ចុប្បន្ននេះដែលប្រើបច្ចេកវិទ្យាទំនើបហើយប្រព័ន្ធការវិនិយោគទុនប្រព័ន្ធធនាគារមានការរីកដុះដាល ទៅជើងមេឃយ៉ាងឆាប់រហ័សដោយមិនមានកោះត្រៃទេប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសតាមចូលរួមផ្នែកសេដ្ឋកិច្ចក្នុងការវិវត្តជាតិរបស់កម្ពុជាដោយការនាំរូបិយប័ណ្ណអន្តរជាតិចូលនៅក្នុងប្រទេសកម្ពុជាក្នុងមួយឆ្នាំមួយឆ្នាំប្រជាពលរដ្ឋខ្មែរដែលនៅក្រៅប្រទេសបានផ្ញើថវិកាចូលទៅប្រទេសកម្ពុជាក្នុងការវិវត្តសេដ្ឋកិច្ចនឹងមិនតិចជាង 500 លានដុល្លារគឺចំនួននេះប្រហែលនឹងជិត10%នៃផលិតផលសរុបនៅក្នុងស្រុកទៅហើយគឺច្រើនមែនទែនរូបិយប័ណ្ណអន្តរជាតិដែលនាំចូលនៅក្នុងការវិវត្តសេដ្ឋកិច្ចនេះយើងអាចដាក់ឈ្មោះថាជាឧស្សាហកម្មគ្មានផ្សែងតែឲ្យបានយើងថាជាឧស្សាហកម្មគ្មានផ្សែងព្រោះថាថវិកាដែលនាំចូលទៅអភិវឌ្ឍសេដ្ឋកិច្ចក្នុងឆ្នាំជាង500លានដុល្លារនេះ គឺมันបានទៅជីកដីកោះដីកាប់ព្រៃឈើដុតព្រៃឈើនៅក្នុងប្រទេសកម្ពុជាទេជាថាវិការពីញុះពីឈាមរបស់ពលករខ្មែរចំណាក់ស្រុកនៅក្រៅប្រទេសក៏ដូចជាពីពលរដ្ឋខ្មែរទាំងអស់ដែលកំពុងតែរស់នៅជាអចិន្ត្រៃយ៍នៅបរទេសនៅប្រទេសទី 3ដោយសារពួកគាត់បានរស់នៅប្រទេសទី 3ដោយលក្ខខណ្ឌការគ្រឿងកំហែងក៏ដូចជាលក្ខខណ្ឌសេដ្ឋកិច្ចក៏ដូចជាលក្ខខណ្ឌគ្រួសារហើយជាពិសេសគឺក្នុងដំណាក់កាលនៃប្រទេសកម្ពុជាយើង
quốc gia bộ rộng là bà thế tỷ bày.
ແລະໂຕໃດແຕ່ມີຊີວິດໃນການຮູ້ໃນປະເທດທີ່ 3 ໃດປະໄດຈັດກຸມນິດໃນຕາຍນະກຸມນິດໃນຈົບຈຸດ Hay cà tê prạ cà tê lưới cứ mình miếng phiếp đồng bạc đối xa máy đám thế xa máy là cứ miếng phiếp người xuống nha nông cà tê lưới tê thảm cà tạc hỏi bóng ôn nông cà dốc tê chui cà nạp phạm dụ bài để khuyên trở lành phân chất cà đôi chia phụ quân phơ tiên có sang bột có sang vật thụ xa thường nạ rồi chế phân thơ lo spiên ảnh đông tức lạ nâng lại chế đàm Tham ca tụng ảnh nông lây sát tạch cách cứ chỉ ca áp vật, chúi áp vật sát tạch cách mà Campuchia. Vô thuôi mến trả răn, nây ca tính, nây ca lụa, hay nâng ca pra pra, xe ra cam xinh xinh dễ đàm, nâng lông của Campuchia. Đấy chá dịnh ảnh dưới bàn thà, chơi trả răn đã chúi mến ca áp vật sát tạch cách mà Campuchia mùi dàng thông thêm. Thả ta nằm phí phô rất mà dư ra nâng ca bà tế đồng môn chẩm nguồn, đào ta chất bay liền mẹ sắp thoại nâng. อันนั้นประการมวยได้ยืมมือเพิ่งคือการโจรมให้เศรษฐกิจและการโจรมให้เศรษฐกิจนี้ให้นักลงรัฐที่เชิดตะไคร้คือเชิดตระโจรมความโตรหรือกับด้านสุดสายเพียบหนึ่งการยกจัดตัวได้ดาวโปรดตัวหนึ่งให้เพียบจะเชิดคือเมียนตะไคร้บาลเชิดตำแหน่ง ตัวทางเตียงเชิดเตียงปฏิบัติโปรดคือเชิดมาจากกรรมสิทธิ์ในประเทศมวยได้ยังให้เศรษฐกิจกัมพูชา ไทยรัฐไทยบาลก่อนที่จะทำงานคอยจัดจ่ายเรียบจำทำการเกียรติเรียบจำดาวเสวะกรรมดาวพิจิตรวัฒน์เทนีดาวเศรษฐกิจเพียบในการรณรงค์ระบบพิจิตรวัฒน์คอยมีเพียบไหลทะเลแต่บนโลกนี่รัฐไทยบาลคือเมียนไว้เตยรัฐไทยบาลคือโดยเชี่ยวเชี่ยวแต่โจมกันเตี้ยคือหาแต่เกียรติให้กลายมาก็เมียนเชี่ยวทำไมมาเตี้ยมาเป็นเรื่องการบัตรสลอตเรื่องการผลักโดทำไมเทนีท่ารัฐไทยบาลมวยมวยผมรายเกียรติหนึ่งผมรายพิจิตรวัฒน์เต็มประกอบได้บุกกลางเลยก็รัฐ บาลมวยนาโจมกลองเตี้ยมวยเดือดหัตถ์เกียรติให้เมียนกาช่วยโยธาเกียรติเป็นกิจการมิสตบอกล้วนกาช่วยโยตุลาหนึ่งปวดปวดนกสำหรับท่าเกียรติมิชาติเทกิจการโยคอในใจสมัยยงก็เมียนมิชาติเทสมัยยงอาบิวัตและสมาติเทอบอกล้วนอันเป็นหนึ่ง ให้ไปเจอบริษัทขมาเดินในสมบัติคือกราฟิกาอภิวัตทอนเทียนระยะทางเศรษฐกิจโจรมไฟเศรษฐกิจหายปวดกัดปวดกัดตรงนั้นคือโจรมไฟสังคมคือการยกดำไล่ให้นั้นเกิดเป็นเรื่องเกิดอายุเกิดชั่วก็โดยจะบัตรทัวร์กรรมสลับทัวร์เพียซาละหลังไหลเจดามบอกการเมื่อกี้เติมสับสายเนี่ยบอกติกระโดดจี้จุ้ยสับสายเติมไปกรรมเชียวเวงแล้วดำไล่ไล่โลซึ่งเส้นเจดาม ไอ้มูลที่คือแพร่ในโยบายในโยบายคือปลดขมาในเอเนสมอตโจรมแพร่ในโยบายยื่นตรายโยธาเกิดโปร่งเปลี่ยนกรองปารีสแต่ยังเคยบันสำหรับไอ้ชั่งโดยป้อนของบริการสมุยมาไปใบตุลาชั่งป้อนของบริการสมุยนั้นคือเมียนไปเจอปลดขมาในเอเนสมอตนั้นบานโจรมยังสัตว์สัตว์จุ่มร้อยเอาเมียนเกิดโปร่งเปลี่ยนกรองปารีสนิ่งการหลังอันนี้คือเชี่ยสักชาหนึ่งมันนี่คือเชี่ยเพียบประกันในยม ในยังเคลื่อนท่าเตียงไฟจะติดกับได้ไฟสังคมก็ได้ในโยบายก็ได้คือปัจจัยผลัดขมาในสมองนั้นบ้านโจรมยังสัตว์สัตว์ให้จิตไฟได้มุ้ยได้คณะกรรมการเกียรติเรียบจำกอบบัชนอตกระโดดเชี่ยแต่มองดิการบัชเชี่ยเตียงมรดกภัยใบรุกมันอาจพัดปวดผู้กดจังปีใส่เวนในโยบายบ้านได้ใส่เวนในโยบายมาทีนี้คือการจัดโชว์บัชนอตให้นักการโจรมบัชนอตลำใบถ้วยประกาศท่าลัทธิปิจิตรตายในการบัชเชี่ยเชี่ยลัทธิปิจิตรตายประกาศมันคลายคลาย เพราะถ้าปัจจัยปรัชญาตัวใบในคลองประเทศก็ได้ในกราบประเทศก็ได้คือบานโจรมโครงการบัชนาโครงการกำหนดจุดวิสัยระหว่างประเทศเกียรติวัยยืนตัวนี้นี่คือกตามวยสำคัญนะได้จับปีไงตีมวยแค่กันยาเพราะดับไงที่บุบบุญทอยปิจิกาแทนคณะกรรมการเกียรติเรียบจำการบัชนาปะกะทางโรงเรียนการจัดชุมบัชนาทำตามเตี้ยแต่เราชุมบัชนาเป็นทางเตี้ยแต่เราชุมบัชนาเป็นสัตว์ได้จอกกายปิจิตรปวนระบบมวยนู้น คือสมเทอมัตตินีอ้อยปิจิโปรดขมาเยอะหน่อยในสมบัติเตียงเปิดกอจำนวนสลับเตียงโปรดขมาในโรนัลเจจันไตรเตียงซานิสับได้กับพงศ์ศักดิ์สานกราบเตะเตียงมันไตรดิจกาได้กับพงศ์เทือกานกราบเตะก็ได้เกียร์เตียนบอกการปิจิยงได้กับพงศ์โชเจิงในทวีปแอฟริกทางตะวันตกตามเยอะองค์การจับจิจิตรจำนวนรบกวนเนี่ยถึงวันนู้นผู้กดบันตัวตัวในทวีปนี้ส่วนองค์การจัดชุมบัชนอตไปบันหนึ่งออกเหนือโดยเฉพาะเตียงโกจะบอกได้
tiếng tầm năng liệt đấy xong ơi tình nhập tình nhau với cái ca ở bàn liên chuyển bằng tuấn nằm bấy ở ca đến trong ca bạch nốt chiếc nằm phí bốn đọc bằng bấy khả mô ní chứ ca bạch nốt sắc có miên nằm lại chế sắc có hay chắc chắn là ngạc tích cả đôi chi miên phiếp sắc cất dụt thua từ ngọt nữa nó ca phí vất thì phí chiếc thật tay hay chiếc sắc cứ đầm bấy ơi ca đặc nôm và thị kiếp nó bỏ ca mà chiếc miên nì răng thật hiếp nếp bê khả mô សម្រាប់បទវិភាករបស់ខ្ញុំកាលណាខ្ញុំបានលើពេលនេះក៏សូមស្វាគមន៍ចប់តែប៉ុណ្ណេះអរលោកនេះអាចចូលទៅមើលបទវិភាកផ្សេងៗនៅក្នុងគេហទំព័រ មុននឹងវិទ្យុ CMN បញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំនៅសរមនិងសហការីទាំងអស់របស់យើងខ្ញុំសូមជូនពរសូមឲ្យលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់សូមឲ្យប្រកបតែនឹងពុទ្ធពរកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណ